សួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំទៀតហើយថ្ងៃនេះនឹងមកប្រាប់បងប្អូនពីរបៀបផ្សាយអាប់បាយបិតវគ្គមុនយើងបានផ្សាយអាប់បាយណាន់រួចហើយថ្ងៃនេះគឺយើងមកផ្សាយអាប់បាយបិតវិញម្ដងដើម្បីបង្កើតគណនីឬក៏ហៅថាផ្សាយអាប់ account មួយមួយបានបងប្អូនត្រូវតែមាន email email នេះដែរបងប្អូនត្រូវតែបើក verify two step video ដែលខ្ញុំបានបង្កើត email និងបើក verify two step ខ្ញុំបានប្រាប់ពី video មុនរួចហើយដូច្នេះបងប្អូនគ្រាន់តែចូលទៅ YouTube វាយពាក្យស៊ូសេងហួរអាណាចក្រពុទ្ធចក្រព្រហ្មចក្រតោះឥឡូវចូលមកសាច់រឿងយើងវិញម្ដងដើម្បីបង្កើត account ឬក៏គណនី Bybit បានបងប្អូនចូលទៅកាន់ App Store រួចបងប្អូនវាយពាក្យ Bybit បន្ទាប់មកបងប្អូនចុច download មកដោយសារតែខ្ញុំបាន download រួចហើយខ្ញុំចុច open ក៏បានឬថយទៅចូលតាម app ដែលខ្ញុំ download ហើយក៏បានឥឡូវនេះយើងមកចូលតាម app ពេលដែលយើងចូលមកដល់ហើយគឺឃើញទម្រង់បែបនេះរួចបងប្អូនចុចយកពាក្យ sign up រួចបងប្អូនក្លែកមើលទៅខាងលើហ្នឹងយកពាក្យ sign upបន្ទាប់មកដល់កន្លែងនេះបងប្អូនត្រូវបំពេញ email និង password email និង password ដែលបងប្អូនបង្កើតនេះបងប្អូនត្រូវតែកត់ទុកក្នុងសៀវភៅបានត្រឹមត្រូវឬថតដាក់ក្នុងទូរស័ព្ទឲ្យបានត្រឹមត្រូវសម្រាប់ password នេះដែរបងប្អូនខាងមុខបងប្អូនត្រូវប្រើអក្សរធំបន្ទាប់មកបងប្អូនត្រូវប្រើអក្សរតូចលេខនិងសញ្ញាផ្សេងផ្សេងបងប្អូននេះមានឃើញអាកន្លែងគ្រីសគ្រីសពណ៌ធូរជែកហ្នឹងឯងឲ្យតែឃើញគ្រីសពេញហ្នឹងគឺល្អគ្រប់លក្ខណៈឯងបន្ទាប់ពីបំពេញ password ហើយបងប្អូនក៏លេខមើលមកខាងក្រោមឃើញអាសញ្ញាព្រួញតូចដាក់ថា referral code ហ្នឹងណាបងប្អូនចុចលើអាព្រួញតូចហ្នឹងទៅបងប្អូនត្រូវបំពេញ referral code របស់លោកគ្រូស៊ូសេងហួរសម្រាប់បងប្អូនដែលបានចុះឈ្មោះតពី referral code របស់លោកគ្រូស៊ូសេងហួរគឺមហាសំណាងហេតុអ្វីបានខ្ញុំថាមហាសំណាងពីព្រោះលោកគ្រូស៊ូសេងហួរនឹងបង្រៀនបងប្អូនហ្វ្រីដោយមិនគិតលុយពីក្រុម Telegram VIP និងលោកគ្រូគាត់ជាអ្នកជំនាញខាងគ្រីបតូគាត់នឹងដឹកដៃបងប្អូនទៅកាន់ប្រាក់ USDT ខ្ទង់លៀនលៀន USDT អ្នកដែលធ្លាប់បរាជ័យជាមួយនឹងគ្រីបតូអាចមករៀនជាមួយនឹងលោកគ្រូស៊ូសេងហួរបានអ្វីដែលកាន់តែពិសេសជាងនេះទៀតគឺការទិញ USDT ដោយមិនអស់ហ្វី1ដុល្លារស្មើនឹង1 USDT និងទទួលបានកាដូលើកទឹកចិត្តនិងកាដូសុខភាពផ្សេងផ្សេងជាច្រើនទៀតសម្រាប់បងប្អូនដែលអត់ចេះបង្កើតឬក៏បង្កើតហើយមិនបានជោគជ័យធ្វើ KYC មិនជោគជ័យបងប្អូនអាចតាក់ទងមកកាន់លេខទូរស័ព្ទ0882551សម្រាប់ referral code ខ្ញុំនឹងដាក់នៅលើវីដេអូនេះអញ្ចឹងបងប្អូនបំពេញ8អក្សរ G ធំលេខ4លេខ9 M ធំ V ធំនិងលេខ7បញ្ជាក់8 G ធំ4 9 M ធំ V ធំនិងលេខ7បន្ទាប់ពីបងប្អូនបានបំពេញ referral code រួចហើយបងប្អូនចុចពាក្យ sign up មកដល់កន្លែងនេះបងប្អូនចាំកូដ6ខ្ទង់ដែលផ្ញើចូលទៅ email របស់បងប្អូនដើម្បីយកមកវាបញ្ចូលបន្ទាប់មកចូលមកដល់វគ្គនេះបងប្អូនត្រូវ verify KYC អញ្ចឹងបងប្អូនចុច verify now អាបេតុងពណ៌លឿងហ្នឹងបងប្អូនបន្ទាប់មកបងប្អូនចុច verify now ទៀតមកដល់វគ្គនេះគេមាន4ជម្រើសឲ្យបងប្អូនជ្រើសរើសមានដូចជាអត្តសញ្ញាណប័ណ្ណ passport ប័ណ្ណបើកបរនិងប័ណ្ណស្នាក់នៅបន្ទាប់មកបងប្អូនជ្រើសរើសយកអត្តសញ្ញាណប័ណ្ណរួចបងប្អូនចុច confirm
មកដល់កន្លែងនេះបងប្អូនចុចលើសញ្ញាផែនដីរួចបងប្អូនចុច continue អាបេតុងពណ៌ខៀវហ្នឹងបន្ទាប់មកបងប្អូនចុច verify now មកដល់កន្លែងនេះគេឲ្យបងប្អូនជ្រើសរើសម្ដងទៀតបងប្អូនជ្រើសរើសយកអត្តសញ្ញាណប័ណ្ណអដែលមករួចបងប្អូនចុច confirmបន្ទាប់មកបងប្អូនត្រូវថតអត្តសញ្ញាណប័ណ្ណរបស់បងប្អូនថតផ្នែកទីខាងមុខក៏បងប្អូនបន្ទាប់មកបងប្អូនចុចអាបេតុងពណ៌ខៀវនឹងរួចថតអត្តសញ្ញាណប័ណ្ណផ្នែកផ្ទៃខាងក្រោយវិញម្ដងបន្ទាប់មកបងប្អូនចុចអាបេតុងពណ៌ខៀវនឹងអដែលទៅបងប្អូនត្រូវថតទីមុខជាវីដេអូវិញម្ដងបងប្អូនគ្រាន់តែដាក់មុខឲ្យពេញវងមូលនឹងទៅបងប្អូននឹងបងប្អូនរកកន្លែងដែលមានពន្លឺគ្រប់គ្រាន់បន្ទាប់ពីបងប្អូនបំពេញរួចរាល់ហើយបងប្អូនចាំបន្តិចទៅនឹងដឹងថាបងប្អូន verify ជោគជ័យឬមិនជោគជ័យសម្រាប់បងប្អូនដែលបានបង្កើតឬក៏ verify ជោគជ័យឬមិនជោគជ័យយ៉ាងណាសូមបងប្អូនតាក់ទងមកកាន់លេខទូរស័ព្ទ0882551អរគុណបងប្អូនសម្រាប់ការតាមដានវីដេអូជួបគ្នានៅវីដេអូក្រោយ